đây ní dương nâng lược dọc tên này dây nơi thay sốc bảng nơi thay sốc bảng nơi thay sốc bán tay hết tôi giờ nà nơi thay ní xạ xây ruột bàn bảo đo nơi giữa thân ní tu tu online thiền ẩm chẳng bóng phá ôn xong mơ một con ở chú ba tẹo bóng phá ôn tẹo bay nẹ nè màu phí chai bà màu phí khai tạc cao bà chú lục xu bóng phá ôn tu sản định chôn dương nhưng lúc chị ta ở lời chí riêp xa rạp bàn chung bóng phá ôn tu sản định chôn chí riêp thả ta còn mà đo giữa thân ní đàm bay đo phỏ miên ở vậy khá đo dương chấm có đôi chí tu sản định chôn dương xong chuyện bạn chẳng cho bạn xong bóng phun tu tu sẽ chôn tập ai đâm trong sầm đạch mẹ ta chỉ biết rồi tha cả lần này bóng ôn rồi bóng quạt bằng bờ này đi cứ quạt bàn cho mặt sọc sai một lượng mà hào ấy bàn tay quạt hạ bệnh đôi chia mình ở chất rồi tha cạp sai to rồi bóng chấm lúc mình chấm nói sẽ lo bà hào hoặc hạn chẳng quạt bóng ôn bấy nè đầm nàng ở bằng bờ nè quạt xong mà bóng sai đập bấy bằng pin đây sẽ lo bà hào nông chẳng không cả lần này đi cứ kha đam trên pi ôn thay ôn thay được bóng quạt ôn thay sai miền bắc ôn bắc quạt bờ nè chẳng ôn khai sậy nên thưa bà cầm phu sa quạt rồi hốt chặt bắc ôn quạt đã cục ở buồn nè hơi soi bao mát và đánh chạy bị tè rồi hơi rầm lốp vô đây thì tè sầm bay chẳng rương à chút thịt thoa ní cứ treo bàn quạt sôm mặc bọ sai nơi được chọn tu tu thiên âm rồi bao dương chúng khi tha tu tu thiền ở bao dương xoay rồi tập bọn mình bật tê chẳng trong ở cuốn vâng bạn đang hay ở lớn chơi bong chụp mũi đái nhâm một kỳ xây mẹ cho bong bạc nhâm bát chụp một kỳ khòn ai cho lục sấy dạ nhâm một kỳ sườn bà kỳ sườn hay cho bong ôn bà lục sấy buồn nhẹ tiết chụp mũi cái là chụp một kỳ én kỳ yến kỳ yến kỳ hen bà kỳ tôn bà chẳng chẳng sông bong miền bắc xa tới đó tu này cái chuyện dương mới tha nơi không tăng pi đầm bông lang đầm ti này sải đường đi chắc trong trang su tha nơi lướt đây tầm đoan năng chẳng nghe đâu bông ta bông bông luôn nơi chỉ mới phục mà đai hay được bông ô bông mà nè nơi phúm nâng miền đây sọc nhà nà khá sọc bông bông xài tịch mưa còn tay môn nâng chô nơi khả năng nâng trong trong xuân tích thạp ôn thay trời chìa ôn kì tà cô kì ấy kì tu ôn thay quá chứ mua ông sọc nàng ông sọc nàng xài nàng còn tay thầy chìa bông bông lục thay ôn thay bông lục thay bông thay thôi mà đã mình thấy miền bắc ôn mùi tiệt dạ thấy kỳ tu kỳ tu ăn máu đi quạt sập bằng quạt ca ba đã bay năm sập ba sập mình được quạt bằng ăn quạt sập được ăn cả bằng tiệt ba sau sau này ba sông chơi ba trong chỉ biết bao bốn tu sinh đi chôn tha ta thấy chụp ôn nắng mà là thấy chụp ôn khẳng này hay là cái gì đấy sông chơi ba chỉ là bốn nhóm sông chụp riệp xuống bằng ôn chôn rôm chiết khăm ai dương thành ót thành non thành cao vật tết phong bạt làm bay sầm đáp rừng khi nhom để thà ruộng nó ạ yết thì thoa sòng cung khắng nát bạt đời xa tổ là ca sắp khăm ai dương cướp chọn thân nạn bạt chẳng bay thân nạn bạt bắt toa mắt nhom xong chụp riêng số lô cả kẹt ví dụ cảnh chọn tu tu thi ân âm đó là ca nhom ban màu sầm đay nó พิบอายุติดทอขนมครูซาขนมบาบามันไฟเตะบาตุ่มเล็บซูลูกในยุคตุ่มตัวที่อันอันได้บ้านได้บ้านดาวกายขนมบานหงอโจรุ่มดำใบบ่มพลื้อจุนแต่สนิทกับจุนนังบองโอนขมายืงแต่งขนมนังกราวปฏิบัติบ้านดังตีเรื่องสับขมายืงแต่ทาจีบใส่คือสถาบันตุลาการแต่งใบถนัดเดอมันโปร่งรกยุติดทอขนมไทยจะดับบรรทุกเอาขยมทุนโง่ลงตุกทุนโคแทนที่บ้านบ้าบ้าเอาคุณบ้าแล้วไงส้มแล้วไงส้มบองเฟอร์กาเบาสายหนึ่งสารบานคลาคลาเมื่อโดยสำนวนที่มวยเด็กชมบานสู่บ้องนะบ้านจังส้มบองเรียบร้อยปรับเลยหมดไอ้กอดบานโยลคลาเมื่ออยากไปคลาหรือหนึ่งบ้านตีมวยคือบองปูนขยมนั่งตุกแตงตุกมาได้บองปูนขยมผมเปิลเนี้ยบ้านมารู้นู้ขนมได้ภูมิองค์ตะซ้อมมวยถึงไหลคุมองค์ตะซ้อมสับตรามเกาะไข่ตะแก้วตั้งปีชนะมาป้อนผมอุ่นโดยชัดสับผมบุญให้เรียงระโหดมอดได้ได้ไอ้เปิลดอกเปิลชนะมาป้อนผมอุ่นโดยไปสับผมมวยเนี่ยรอดอำนาจนั่งตัวสกอลท่าได้นั่งจีรบกย่อมดอกเปิลดอกชนะดอกไงมาชกย่อมยี่ไอ้ดอกไงปีดอกปีไข่ดอกថ្ងៃ10ខែ12ឆ្នាំ89នេះអញ្ញាធរបានទទួលស្គាល់ចាញ់បាននេះដែលថាទទួលស្គាល់
បាទសូមសាករៃចាប់កាមេរ៉ាសូមផ្នែកបច្ចេកទេសកាមេរ៉ាចាប់រូបភាពចាប់រូបបែបគាត់បាទបាទនេះជាកម្មពាក្យស្នើសុំកាន់កាប់ប្រើប្រាស់ដីធ្លីបាទបាទខ្ញុំក៏ទទួលស្គាល់បាទសម័យរដ្ឋកម្ពុជាទៀតណាបាទបាទបាទសម័យរដ្ឋកម្ពុជាឆ្នាំ89បាទបាទបាទហើយនេះគឺដែលថាដល់ឆ្នាំបន្ទាប់មកនេះគឺទទួលស្គាល់នេះមានបានទូប្រកាន់ដៃប្រកាន់ដៃនៅខាងនេះកាន់ដៃទទួលស្គាល់ចាញ់ពីបាទបាទកាន់ដៃទទួលនៅសម័យរដ្ឋកម្ពុជាផងដែរ8ជាងដែរបាទបាទបាទសម័យ8ជាងបាទអត់មែនមែន8ជាងទេគឺនៅថ្ងៃទីកាន់ដៃថ្ងៃទី20ទី20ខែ11បាទបាទឆ្នាំ1991នេះបាទ91កម្មស្រុកហ្នឹងបានបាទបាទបាទទទួលស្គាល់បានចាញ់បានឲ្យខ្ញុំកាន់កាប់បានបាទអញ្ចឹងបងប្អូនទស្សនិកជនជាទីគោរពរាប់អាននេះជាទឹកតាំងនេះជាភ័ស្តុតាងមួយដែលលោកពូលើកបង្ហាញបាទបាទដែលទទួលស្គាល់ដីខ្ញុំមានកម្មសិទ្ធិហ្នឹងបាទបាទហើយនេះដល់ពេលឆ្នាំឆ្នាំដល់ថ្ងៃទី10អឺថ្ងៃទីប៉ុន្មាននេះបាទវាឆ្នាំប្រិលប្រិលបាទឆ្នាំមើលតែឆ្នាំបាទណាបាទខែមករាខែមករាថ្ងៃទី12ខែមករាឆ្នាំ92 92បាទបាទគាត់ចាញ់ចាញ់ប្លង់កម្មសិទ្ធិដីបាទគាត់បានប្លង់នេះគេហៅថាបានសម្គាល់សិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីបាទបាទទទួលបានទទួលប្លង់ហ្នឹងកាន់កាប់ហ្នឹងនៅថ្ងៃទី10អើថ្ងៃទីថ្ងៃទី12ខែមករាឆ្នាំ1992យើងដាក់ឈ្មោះឪពុកខ្ញុំហើយមានក្នុងនេះគឺមានដាក់កូន7នាក់ទៀតសមាជិកមាន7នាក់ទៀតបាទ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 អូខេហើយប្រកាន់ដៃក៏មានដាក់សមាជិក7នាក់ដែរបងប្អូនខ្ញុំបងប្អូនទាំងអស់បងប្អូនបង្កើតសូមតែបងប្អូនបង្កើតខ្ញុំទាំងអស់បាទអញ្ចឹងបាទសូមប្រិយមិត្តមេត្តាជ្រាបនេះគឺជាព័ត៌មានពិតរបស់គាត់ដែលគាត់មានបានសម្គាល់សិទ្ធិត្រឹមត្រូវប៉ុន្តែត្រូវបានតុលាការមិនទទួលយកសិទ្ធិស្របច្បាប់របស់គាត់ទេគឺគាត់បែរជាយកលិខិតខ្លាញ់ៗរបស់ភាគីម្ខាងនោះដែលជាប្អូនថ្លៃរបស់អ៊ំសំណាងនោះដែលជាលិខិតខ្លាញ់យកទៅធ្វើជាការពិតទៅវិញលោកណាអញ្ចឹងសូមលោកលើកបង្ហាញមកថាតើអាលិខិតដែលមិនពិតនឹងមានអីខ្លះភាគីម្ខាងទៀតដែលថាប្អូនថ្លៃខ្ញុំឈ្មោះអ៊ំសំណាងហ្នឹងយកដីខ្ញុំហ្នឹងគឺបានទៅធ្វើមិនអត់មានឯកសារពិតសោះថែមមិនថែមទាំងអត់មានឯកសារពិតហើយថែមទាំងទៅធ្វើឯកសារខ្លាញ់ៗយកមកប្រើប្រាស់ក្នុងស្ថាប័នតុលាការទៀតសិនសុំលោកហើយនេះខ្ញុំបង្ហាញគឺខ្ញុំបានទៅឆែកឃើញខ្លាំងខ្លះខ្ញុំបានប្តឹងមកក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃលោកបានចុះទៅថតនៅកន្លែងសភៅធ្វើសភៅគ្រូសាសភៅឆ្នាក់នៅហ្នឹងនេះក្នុងសភៅហ្នឹងសូមចាប់ក្រសួងមហាផ្ទៃបានចុះទៅថតយកបោះតាំងថាខ្លាំងខ្លាយបាទអូខេបាទបាទអរគុណនៅបងអីបងមានអីខ្លាំងខ្លាយហ្នឹងនេះជាឯកសារខ្លាយទាំងអស់ណាបាទបាទខ្លាយទាំងអស់ចុះមួយស្លឹកទៀតអើបាទនេះមួយស្លឹកទៀតគឺសូមលោកលើកបង្ហាញអានេះខ្លាយដែរខ្លាយមេដៃបាទខ្ញុំចង់ជំរាបថាដាក់ទៅធ្វើថ្ងៃទី29ខែ10 2008បាទហើយដាក់ស្នាមមេដៃផ្តិតមេដៃឈ្មោះគីហួតបាទតែគេខ្ញុំគីហួតឪពុកខ្ញុំហ្នឹងផ្តិតមេដៃនៅថ្ងៃទី29ខែ102008ហើយឪពុកបាទហើយនេះខ្ញុំពង្រីកឲ្យឃើញធំនេះនៅប៉ុន្តែតែលោកឃើញបាទថ្ងៃទី20ឪពុកលោកស្លាប់ថ្ងៃណាឪពុកខ្ញុំស្លាប់នៅថ្ងៃទី18បាទខែមករាបាទឆ្នាំ2000គត់បាទអូអញ្ចឹងបាទគាត់ស្លាប់ហើយមិនស្នាមមិនដៃកើតបាទក្រោយឪពុកខ្ញុំស្លាប់បានជាង8ឆ្នាំបាទបានមានឃើញបានដាក់ពុកខ្ញុំមកផ្តិតមេដៃបាទផ្តិតមេដៃនៅថ្ងៃ29ខែ10ឆ្នាំ2008បាទសូមលោកលើកឲ្យសហការីរបស់ខ្ញុំចាប់ឲ្យបានទីនេះជាស្នាមមេដៃខ្លែងហ៎បាទស្នាមមេដៃខ្លែងស្នាមមេដៃឪពុករបស់លោកបាទបាទហើយក្រសួងមហាផ្ទៃលោកបានធ្វើកសលវិច័យជាសះហើយស្នាមមេដៃនេះមិនមែនបោះគីហួតទៀតគីហួតទេមិនមែនបោះគីហួតទៀតបាទបាទតែហ្នឹងបាទបាទព្រោះគីហួតគាត់ស្លាប់ហើយហ្នឹងនេះគាត់ខ្មោចយកមកប្រាប់មេដៃតែទោះជាគាត់ខ្មោចមកក៏ខុសដែរព្រោះស្នាមមេដៃនេះមិនមែនស្នាមមេដៃរបស់គីហួតទេបាទមិនមែនស្នាមរបស់គេដៃគីហួតទេហើយបើគាត់ខ្មោចយកមកប្រាប់ក៏ខ្មោចដល់លួចបានអស់ហើយ8ឆ្នាំជាង8ឆ្នាំជាង8ឆ្នាំមិនដឹងថាគាត់កលោយកមេដៃនឹងកាត់យកមេដៃនឹងទៅដាក់ជាបរិវត្តអីប៉ុន្តែទោះយ៉ាងណាក៏ដោយមន្ត្រីបានធ្វើកសលវិច័យ
ជូនជូនដល់ក្រុមគ្រួសាររងគ្រោះនេះហើយថាមិនមែនជាស្នាមមេដៃរបស់ឪពុកលោកទេគឺឈ្មោះគីហួតហ្នឹងគឺមិនមែនទេដោយឡើយឡើយគាត់ស្លាប់តាំងពីឆ្នាំ2000មកម្លេះយ៉ាងបងប្អូនទស្សនិកជនជាទីគោរពរាប់អានទូទស្សន៍អនឡាញ TNM នេះផ្សាយតែរឿងពិតអ្វីដែលនេះជាសាក្សីរស់ដែលលោកគាត់មកដល់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM នៅក្នុងស្ទូឌីយោរបស់យើងខ្ញុំនេះបងប្អូនមានអ្វី comment ឬក៏អាចខលចូលមកខ្ញុំបាទក៏បាននៅក្នុងកម្មវិធីនេះជារៀងរាល់ថ្ងៃច័ន្ទពុទ្ធសប្តាហ៍បាទម៉ោង9កន្លះ10បាទ10កន្លះបាទសូមអញ្ជើញលោកបារ៉ាតតិចបាទបាទលោកអញ្ចឹងឯកសារខ្លែងទាំងនេះអ្នកណាគេអ្នកយកមកប្រើអឺខាងភៀកគីអ៊ុំសំណាងនឹងយកមកប្រើហើយតឡាការទទួលយកមកចាត់ការចាត់ការបាទបាទហើយដល់យកសំអាងលើឯកសារខ្លែងខ្លាយហ្នឹងដើម្បីចោតប្រកាន់បងប្អូនខ្ញុំថាទៅរំលោភនាងហ្នឹងរំលោភដីនាងហ្នឹងទៅវិញបាទបាទហ្នឹងហើយហើយនាងហ្នឹងឯកសារពិតបានទីក៏អត់មានដែរអត់មានទាល់តែសោះបាទមិនធំអត់មានឯកសារពិតទេថែមទាំងទៅធ្វើអាខ្លែងខ្លាយយកមកប្រើទៀតបាទបាទហើយឯកសារខ្លែងហើយតឡាការយល់ថាត្រូវទៀតបាទយល់ថាត្រូវទៀតបាទទាំង3ថ្នាក់បាទបាទទោះបីមានដាក់ពាក្យទៅតឡាការប្រាប់បញ្ជាក់ថាឯកសារនឹងคล้ายๆយ៉ាងម៉េចក៏តុលាការទាំង3ថ្នាក់នឹងនៅតែយកមកប្រើរហូតឲ្យខ្ញុំចាញ់ក្តីរហូតថាដល់យងលើឯកសារคล้ายត្រឹមត្រូវវិញបាទដល់យងហើយអ្វីដែលនគរបាលក្រសួងមហាផ្ទៃបញ្ជាក់ថាស្នាមឯដៃคล้ายក៏អត់មើលអត់យកភ្នែកមើលដែរអត់យកភ្នែកមើលទេបាទរឿងនេះលោកយល់ថាយុត្តិធម៌សម្រាប់លោកអត់អូធ្ងន់ធ្ងរណាស់បាទធ្ងន់ធ្ងរមិនទៅធ្ងន់ធ្ងរព្រោះអីបងប្អូនខ្ញុំនឹងបាត់ផ្ទះបាត់សំបានដែលយើងខំរកស៊ីមកតាំងពីឆ្នាំ1979យកទាំងអស់ស្អីក៏យកដែរបាទអញ្ចឹងយើងនឹងថាសឹងតារត់តខោខ្លីមួយដោអត់បានណាចេញទៅគុកមកវិញអាសល់ពីស្លាប់ហ្នឹងអាសល់ពីគេសម្លាប់ចោលហ្នឹងអឺរស់នៅដោយគ្មានអីទាំងអស់តើបងប្អូនគិតមើលមើលតើរស់នៅដោយគ្មានរត់តខោខ្លីមួយស្លៀកអត់ដោអត់បាននេះមានតែមកជាប់មកខ្លួនរាំងគេចាប់ដាក់គុកទៅរហូតនេះហើយរហូតដល់ឡូវហ្នឹងវាជាង8ឆ្នាំហើយចាប់មើលក្រុមគ្រួសារលោកពូទៀតបាទដែលរស់នៅលើផ្ទះហ្នឹងដែលរស់នៅតាំងពី79ណាហើយបងអូនខ្ញុំនេះដែលថាតាំងពី79មកមកសុកខ្មែរហ្នឹងមានផ្ទះតែមួយកន្លែងហ្នឹងដីតែមួយកន្លែងហ្នឹងហើយលបរស់ស៊ីធ្វើកង់ហ្នឹងលក់កង់ហ្នឹងនៅតែផ្ទះហ្នឹងតាមមកកន្លែងហ្នឹងតើថាវាទៅរំលោភដីគេអត់នៅផ្ទះហ្នឹងតាមសភុគ្រូសានេះតើវាទៅរស់នៅឯណាបាទបាទមានតែផ្ទះមួយហ្នឹងហើយបើថាទៅនៅផ្ទះប្រពន្ធប្រពន្ធកាលឆ្នាំ89ដល់លែងគ្នា1998បាទហើយមានផ្ទះណានៅទៅទោះបីការប្រវត្តិក៏នៅតែផ្ទះនឹងរហូតដែរតាំងពី79នៅរហូតអត់ដែលនៅកន្លែងណាទេបាទបាទហើយសួរចង់សួរថាតាំងពី98មកលេងប្រពន្ធនឹងនៅផ្ទះហ្នឹងហ៎បាទហើយអ៊ុំសំដាងចូលមកការបូនខ្ញុំការចូលមករស់នៅ2006បាទហើយតាំងពី98មកចោះថាចោះណានៅផ្ទះនឹងរហូតបើមិននៅផ្ទះនឹងនៅយ៉ាងណាហើយតុលាការថាមុនដំបូងចេញសារក្រមមកថាបងខ្ញុំកាលចាប់ដាក់គុកហ្នឹងណាថាមិនដឹងនៅយ៉ាងណាទេដល់យើងមានបង្ហាញក្រោយមកថាបងខ្ញុំនៅផ្ទះនៅភូមិអង្គសោមែនហើយតែមិននៅផ្ទះហ្នឹងខ្ញុំចង់ឲ្យសួរថាបងខ្ញុំនៅផ្ទះណាដែលថានៅអង្គសោមទៅចង្អុលមើលផ្ទះមួយណាផ្ទះមួយណាអាហ្នឹងវាចប់ហើយប៉ុន្តែឲ្យទៅចង្អុលមើលដែលថាបាទវាមានផ្ទះតែមួយហ្នឹងមកស្រុកខ្មែរតើវាទៅនៅឯណាមិនដែលនៅមួយបងប្អូនណាសោះអីមិញខ្ញុំចង់ប្រទេសរឿងឯកសារខ្លែងខ្លាយនោះមានទៀតដែលបង្ហាញអស់បាទមានទៀតបង្ហាញខ្លែងស្អីខ្លះទៀតខ្លែងមួយទៀតនេះបាទសុំថាអីចាប់រូបមកតិចមកអូមិញខ្ញុំនិយាយអត់អស់គេខ្លែងខ្លាយគេដាក់តាពុកខ្ញុំម្ដាយខ្ញុំនឹងទីទូទេដែលនោះនៅហ្នឹងគីសេងអីនៅផ្ទះហ្នឹងគឺអត់មានដាក់ទេបាទបាទនេះហើយមិញហ្នឹងណានេះមួយទៀតគឺគេធ្វើមួយទៀតសភុគ្រួសារសភុស្នាក់នៅខ្លែងខ្លាយដែរដែលក្រសួងមហាផ្ទៃលោកចោះទៅថតដែរបាទគេធ្វើនៅថ្ងៃទី24ខែ10 2008អានេះធ្វើមុន5ថ្ងៃធ្វើមុន5ថ្ងៃអាបាក់ពុកខ្ញុំបោះពុកខ្ញុំខ្លែងខ្លាយហ្នឹងអានេះធ្វើមុន5ថ្ងៃដាក់ថាគីទូចមេគ្រួសារបើគីទូចអត់មានផ្ដិតមេដៃទេបាទគីទូចអត់ដឹងខ្លួនទេស្លាប់នៅពេលហ្នឹងស្លាប់ពេលហ្នឹងគាត់អត់ទាន់ស្លាប់ទេពេលហ្នឹងនៅឯនៅតែបានបណ្ដាយទេអត់មានផ្ដិតមេដៃទេបើដាក់នៅក្នុង2008ដែរតា2008ថ្ងៃទី24ខែ10ហ្នឹងឥឡូវធ្វើមុនគ្នា5ថ្ងៃធម្មតាស្លាប់មានលិខិតមរណភាពមានតែគាត់មានលិខិតមរណភាពនេះហើយជាភាពអសកម្មចំពោះមន្ត្រី
ឥឡូវលពូអញ្ជើញទៀតបាទនេះខ្ញុំពង្រីកឲ្យឃើញមិញនឹងឃើញអត់ឃើញអស់បាទនេះពង្រីកឲ្យឃើញបាទនេះទូចតផ្ដិតមេដៃឥឡូវគាត់ទៅធ្វើផ្ទាល់ហើយនេះអត់មានស្ដីដែរអត់អត់មានទៅធ្វើទេរបស់ដៃខ្លាយទាំងអស់បាទ24ថ្ងៃទី24ខែនេះធ្វើមុន5ថ្ងៃបាទមុន5ថ្ងៃមុន5ថ្ងៃទីផ្ដិតមេដៃថ្ងៃណាធ្វើថ្ងៃណាបាទ24ខែ10 2008បាទប៉ុន្តែលោកគីទូចគាត់ស្លាប់នោះថ្ងៃទី2ខែ9ឆ្នាំ2009បាទបាទកាលហ្នឹងនៅរស់ទេបាទគាត់នៅពេលគាត់នេះនៅរស់រឿងអីក៏អត់ប្រដៃមេដៃអត់ប្រដៃមេដៃបាទនេះថាគាត់បាននេះថាភរិយារបស់គាត់លោកស្រីអ៊ុំសំណាងគាត់ធ្វើអ្វីតែតាមចិត្តគាត់ទេបាទប៉ុន្តែមិនថាគីដែលភរិយារបស់គាត់ស្លាប់តាំងពី2000ទេមិនមែនទេលោកស្រីអ៊ុំសំណាងអូខេអូខេអូខេគីខ្ញុំចាប់បានហើយបាទចាប់បានហើយជឿតែបន្តទៀតបាទអាមុននោះគឺឈ្មោះគីហួតគាត់ស្លាប់តាំងឆ្នាំ2000នោះដល់2008មកទៅធ្វើសភៅគ្រួសារដាច់មេដៃបាទបាទហ្នឹងហើយមួយនេះគឺគីទូចនេះនៅរស់ទេបាទទៅស្នាមមេដៃស្នាមអត់មានស្នាមមេដៃទេបាទអឺសូមមកថតមើលបញ្ជាក់ទៅស្នាមផ្ដិតមេដៃនេះគឺខ្លាំងណាស់ហើយអឺសភៅគ្រួសារសភៅស្នាមនៅនេះមុនគីទូចស្លាប់នឹងមុនមានការប្តឹងដល់បងប្អូនខ្ញុំមិនដែលឃើញទេបាទអត់ដែលឃើញសោះប្តឹងខ្លួនមកថាតើគេចេញមកប្តឹងដល់គេធ្វើទុកសម្រាប់មុនដើម្បីមានគម្រោងគេណាបាទអញ្ចឹងធ្វើទុកមុនខ្លាំងសូមកាត់ប្រសាសន៍លោកតិចដើម្បីឲ្យប្រិយមិត្តគាត់បានជ្រាបបាទជឿករណីនេះខ្ញុំសូមជម្រាបថាលោកពេងជូត្រូវជាឪពុករបស់គាត់ទៅជាម្ដាយពេញត្រូវជាម្ដាយរបស់គាត់បានស្លាប់នៅថ្ងៃទី31ខែធ្នូឆ្នាំ2008បាទហើយឪពុករបស់គាត់ឈ្មោះគីហួតគាត់ស្លាប់នៅថ្ងៃទី18ខែ1ឆ្នាំ2000បាទដោយឡែកកូនប្រុសរបស់គាត់ឈ្មោះគីទូចបានស្លាប់នៅថ្ងៃទី2ខែ9ឆ្នាំ2009អញ្ចឹងសារបាននៃការស្លាប់បាត់បង់របស់គ្រួសារគាត់ជាបន្តបន្ទាប់នេះរហូតដល់ឆ្នាំ2006ណាបាទ2006បានលោកស្រីអ៊ុំសំណាងហ្នឹងគាត់ចូលមករៀបការជាមួយគីទូចប្អូនប្រុសរបស់លោកមិនដែរបាទរៀបការមិនដែរបាទអញ្ចឹងសូមលោកនិយាយពីការរៀបការបន្តិចមើលគាត់រៀបការពីនោះមកហើយមានរឿងអីអ្វីខ្លះក្រោយពីការរៀបការហើយរឿងគ្រួសារបងបានកើតឡើងបាទហើយមានអ្នកគេខ្លះចាក់គុកអ្នកខ្លះគេបដិញ្ញចេញមិនបើសូមមានប្រសាសន៍មកបងតាំងពីនាងអ៊ុំសំណាងហ្នឹងការជាមួយប្អូនខ្ញុំបាទឈ្មោះគីទូចហ្នឹងនៅឆ្នាំ2006បាទដល់ឆ្នាំ2008ដូចខ្ញុំជម្រាបជូនមិញអញ្ចឹងថ្ងៃទី24ហ្នឹងគឺធ្វើនាងហ្នឹងគុកខិតគ្នាធ្វើឯកសារខ្លែងខ្លាយបាទដោយដាក់ក្នុងនេះថ្ងៃទី24ខែ10 2008ហ្នឹងគីទូចមេគ្រូសាអត់ប្រដិតមេដាយទេហើយក្នុងនេះគឺក្នុងហ្នឹងគឺមានឈ្មោះតែគីទូចហើយនឹងគីទូចអ៊ុំសំណាងហើយកូនពីរនាក់ប៉ុន្តែម្ដាយខ្ញុំពេលហ្នឹងក៏នៅរស់ដែរបាទអត់មានឈ្មោះទៀតបាទមកទុកទោះម្ដាយខ្ញុំនៅរស់ក៏អត់មានឈ្មោះដែរហើយក្រៅពីម្ដាយខ្ញុំប្អូនខ្ញុំនៅនឹងទៀតក៏អត់មានឈ្មោះដែរបាទម្ដាយបើលោកស្លាប់ថ្ងៃ31ខែធ្នូបាទអញ្ចឹងអានេះ24ខែ10 2008បាទម្ដាយបើលោកមរណភាពនៅថ្ងៃ31ខែធ្នូ2008បាទបាទអញ្ចឹងពេលនៅរស់ទេបាទនៅរស់អត់មានម្ដាយលោកចូលទេអត់មានឈ្មោះម្ដាយតែប៉ុនម្ដាយលោកហ្នឹងបាទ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 ប្ដីហ្នឹងជាកូនរបស់ពេញជួម្ដាយខ្ញុំអត់មានឈ្មោះដែរម្ដាយខ្ញុំហើយគីសេងក៏អត់មានឈ្មោះដែរមានម្ចាស់ដីបាទអត់មានឈ្មោះបាទអត់មានឈ្មោះដាក់តែគីទូចមួយទេគីទូចហ្នឹងប្ដីរបស់លោកស្រីអ៊ុំសំណាងហ្នឹងបាទបាទបាទតែជាប្អូនរបស់គាត់ប្រកាសការបាទបាទហ្នឹងសូមលោកចឹងហេងសយហេងសយបន្តទៀតទេណាបាទបាទក្រែងលោទេណាបន្តិចទៀតគាត់ទៅធ្វើមេដៃមួយទៀតស្រាប់ធ្វើថាលក់ដីឲ្យគាត់មួយទៀតចប់លក់លោកទីហើយគាត់ទៀតចប់បណ្ដោយអាហ្នឹងសក់ខ្មែរយើងគឺពិបាកណាស់គេស្អីក៏គេអាចធ្វើកើតដែរព្រោះអីតុលាការ3ថ្នាក់អញ្ចឹងទៅហើយយើងឃើញលើមើលបញ្ជាក់ច្បាស់ណាផោះតាំងច្បាស់ណាថាវាអត់មានអីទេមានតែខ្លែងខ្លាយហ្នឹងទេណាបាទនៅតែយកមកប្រើទៀតនៅតែឲ្យខ្ញុំចាញ់ក្តីទៀតនៅតែយកអាខ្លែងខ្លាយយកមកជាធ្វើប្រើការដើម្បីចោតប្រកាន់ខ្ញុំបងប្អូនខ្ញុំទៀតហើយចង់និយាយថាអញ្ចេះទៀតក្នុងនេះមិញខ្ញុំចង់និយាយថាអីមើលការដែលថា2008នាងអ៊ុំសំណាងបានធ្វើខ្លែងខ្លាយអស់ហ្នឹងក្រៅពីហ្នឹងគឺអត់មានទេបាទឯកសារពិតគឺអត់មានសោះពិតទេទោះបីឯកសារខ្លែងទោះបីនាងហ្នឹងការជាមួយប្អូនខ្ញុំហ្នឹងខ្ញុំទទួលស្គាល់មានកូនទីមែននាងហ្នឹងបានចូលមកដល់ដីផ្ទះខ្ញុំមែនប៉ុន្តែនាងហ្នឹងអត់មានឯកសារណាបញ្ជាក់ថានាងហ្នឹងបានឯកសារពិតបានរៀបការទេដោយអត់មានចោះអាពាហ៍ពិពាហ៍ទេបាទប៉ុន្តែខ្ញុំទទួលស្គាល់
ប៉ុន្តែអត់ឯងនិយាយរឿងឯកសារនាងនោះអត់មានសម្បត្តិអភិភិយាទេគេហៅថាចុះអត្តសិវិលបាទហើយនឹងនាងនោះក៏អត់មានអត្តសញ្ញាណក្នុងភូមិអង្គសោមដែរបាទអត់មានអត់មានសោះអត់មានសោះបាទអញ្ចឹងបាទហើយឯកសារហើយគីទូចនោះក៏អត់មានឯកសារពិតថានៅអង្គសោមនឹងទៀតបាទអត់មានទេបាទអញ្ចឹងសូមប្រិយមិត្តមេត្តាបន្តិចទៀតខ្ញុំនឹងលើកយករឿងនៃសារបាននៃរឿងនេះបន្តប៉ុន្តែដោយសារបន្ទាប់ពីបានស្ដាប់នៅសារបាននៃរឿងនេះលោកយល់ថាយ៉ាងម៉េចដែរអ្វីដែលខ្ញុំស្ដាប់មកហើយទទួលភាពអយុធធរចំពោះក្រុមគ្រួសារគាត់តកុលគីបាទតកុលគីនេះណាបាទហើយខ្ញុំហួសចិត្តមិននឹកស្មានថារឿងផ្ដិតមេដៃរឿងដែលលោកកពុកបានលាចាក់លោកទៅហើយបានគាត់ធ្វើលិខិតស្នាមហើយថែមទាំងមន្ត្រីហ៊ាននេះហ៊ានធ្វើគេហៅថាអីបាត់លឿងហ្នឹងបាទបាទបាទហេតុនឹងមន្ត្រីគាត់ហ៊ានណាគាត់ហ៊ានមែនតើលោកជីតារឿងនេះយើងនឹងស៊ើបសួរអ្នកដែលវាយត្រាហ្នឹងហ្មងយកត្រាហ្នឹងទៅជួបគាត់តែផ្ទាល់ហ្មងបាទឲ្យគាត់ដឹងហើយយកកាមេរ៉ាទៅហើយយកសមត្ថកិច្ចពីខាងខេត្តទៅទៀតបានតែទៅតាមស្រួលដេញកាប់ទៀតប្រហែលទៀតមើលមិនឃើញទេបាទឥឡូវនេះលោកជីតានឹងរៀបចំកម្មវិធីនេះរៀបចំព័ត៌មាននេះជូនដំណឹងដល់លោកច្បាយខេត្តបាទឲ្យជ្រាបលោកតឡាការឲ្យជ្រាបតលោកជីតាតទូទួលអនឡាញទៅធ្វើបានបាយយឺមទៅយ៉ាងម៉េចឬក៏យើងទៀមទាមន្ត្រីសមត្ថកិច្ចថែមទៀតឬក៏យ៉ាងម៉េចលោកជីតាបាទនេះតើតើមានការជួយជុំជ្រែកពីកម្លាំងសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធទើបអាចបំបែករឿងនេះបានបាទមិនចឹងទេរឿងនេះនៅតែបង្កប់ទៅដោយអាចកម្បាំងហើយពួកគាត់នៅតែរកគ្រោះរយៈពេលប៉ុន្មានចូលប៉ុន្មានឆ្នាំដូចជា8ឆ្នាំជាង8ឆ្នាំក្រីក្រាមហីបាទក្រីក្រាមនេះតាំងពីកើតរឿងនឹងមកថ្ងៃដែលថាគេសម្លាប់បងខ្ញុំពុកគីទូចហ្នឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2009គាត់ស្លាប់ដោយសារគេសម្លាប់ចឹងគេក្រោយពេលដែលគេធ្វើឯកសារคล้ายๆត្រៀមទុកជាមុនហើយថ្ងៃទី2ខែកញ្ញាឆ្នាំ2009ហ្នឹងគេលបងគីទូចហ្នឹងមានគេលបងគីទូចហ្នឹងយកទៅវាយសម្លាប់ចោលវាយសម្លាប់ចោលហើយយកសពហ្នឹងវាយសម្លាប់ចោលវាយសម្លាប់ដល់ចោះទម្លុះខួរខាងក្រោយនេះហើយយកមកដាក់យកសពយកមកដាក់លើថ្នល់ថាឡានបុកហើយស្អាតចង់និយាយថាសពហ្នឹងគឺស្អាតទាំងអស់ខាងមុខចេះស្អាតទាំងអស់ខោអាវអីអត់មានឡុតអត់មានស្អីដាច់អីទាំងអស់ហើយខ្ញុំចង់និយាយថាមិនមែនបាច់ថាគ្រោះថ្នាក់ចរាចរណ៍ឲ្យរៀបចំយកមនុស្សទៅធ្វើយ៉ាងម៉េចឲ្យបុករបៀបឲ្យចោះទម្លុះខួរអីហើយនឹងស្អាតទាំងអស់ខាងមុខនេះគឺស្អាតទាំងអស់អត់មានស្អីស្អាតអត់មានស្អាតខោអាវអត់មានល្ហែកអត់មានឡុតអត់ណាទាល់តែសោះអត់មានឡុតខ្ញុំមិនថាត្រូវមានកសលវិច័យមិនថាមុនបាទអត់មានធ្វើកសលចៃទៀតហើយពេលនេះគឺលើកគ្នាមកតំងច្រើនលើកគ្នាមកបាទក្នុងផ្ទះហើយជាង10នាក់មកបជារិះនៅភូមិអង្គសោមហ្នឹងហ្នឹងមិនអត់ធ្វើអត់ចេញនៅភូមិអង្គសោមហ្នឹងព្រោះឯងខ្ញុំចង់ជំរាបចេះទៅខ្ញុំហ្នឹងឈ្មោះគីខុនហ្នឹងអានិកជនមកពីអាមេរិកឯងប៉ិនខ្ញុំមកហ្នឹងមានមុនខ្ញុំ79មកគឺខ្ញុំនៅដីហ្នឹងអ្នកនៅភូមិអង្គសោមក៏ស្គាល់ខ្ញុំច្រើនណាមានគេប្រាប់ខ្ញុំថាសពហ្នឹងមិនមែនប្លានបុកទេគឺគេសម្លាប់ចោលហើយណានេះជាការពិតហើយគេមើលគ្នាច្រើនណាមិនមែនថាគេតិចទេដោយគេមិនហ៊ាននិយាយជាសាធារណៈគេលួចនិយាយប្រាប់ខ្ញុំតែម្ដងណាបាទហើយបងប្អូនខ្ញុំក៏ដឹងដែរគឺអត់មានអាលាត់ផងណាស្អាតទាំងអស់ស្អាតដូចយើងអត់មានដួលហើយឡានបុកយ៉ាងម៉េចឲ្យធ្លុះខួរហើយអត់មានខោអាវអត់មានតាមអាលាត់ស្បែកអីទាំងអស់អត់មានរៀបជោះទោះបីរៀបធ្វើក៏ធ្វើមិនកើតដែរដួលតែមើលតូចទេបាញ់ឡានមកក៏មានអាឡុតឆ្នាអាហ្នឹងថ្ងៃហើយថ្ងៃហ្នឹងថ្ងៃសម្លាប់ហ្នឹងហើយហ្នឹងគេលើកគ្នាមកបំផ្លាញអស់ហើយនេះរូបថតដែលយើងរស់នៅតាំងពី79ហូហែមកហ្នឹងមានតាំងពីរូបថតសខ្មៅកលើអីពាក់តាមជាងផ្ទះដាក់លើតុកថតតុកទូដែលថាផោះតាំងហ្នឹងរូបថតគេកំតិចចោលអស់រាល់ឯកសារពិតដែលនៅក្នុងផ្ទះប្រមាណណាគឺអត់ទុកឯងជាផោះតាំងគឺកំតិចចោលអស់អាប្លង់ដីនេះណាច្បាប់ដើមហ្នឹងបាទគឺឪពុកខ្ញុំមុនគាត់ស្លាប់ហ្នឹងគុកម្ដាយខ្ញុំឲ្យខ្ញុំអ្នកទុកហ្នឹងបាទអាច្បាប់ដើមហ្នឹងច្បាប់មានច្បាប់ដើមរបស់វាហ្នឹងណាកំភ្លេរបស់វាទាំងអស់គឺនៅលើខ្ញុំខ្ញុំយកមកទុកនៅភ្នំពេញនេះបាទទុកនៅផ្ទះហ្នឹងវាកំតិចចោលបើមិនកំតិចចោលក៏វាយកទៅទុកថាឪពុកម្ដាយប្រគល់ឲ្យវាដែរបាទហើយតឡាការថា
សំស្របវាប្រពល់ឲ្យវាបើសិនជាឲ្យវាមែនប្លង់ដីនេះមិនមែនឲ្យមកខ្ញុំអ្នកទុកទេខ្ញុំអ្នកគ្រប់គ្រងទេឲ្យទៅទីទូចហ្នឹងអ្នកគ្រប់គ្រងហើយបាទបាទបាទឲ្យមកខ្ញុំអ្នកគ្រប់គ្រងបាទបើមិនឲ្យមកខ្ញុំក៏អត់ណោដែរអាហ្នឹងវាកំតិចចោលឲ្យជាផ្ោះតាំងហ្នឹងព្រោះអីក្នុងនេះមានឈ្មោះបងប្អូនខ្ញុំទាំងអស់សមាជិក7នាក់ទាំង7រូបហើយសមាជិកទាំងក្រោយពេលឪពុកខ្ញុំម្ដាយស្លាប់អស់7នាក់ហ្នឹងអត់មានអ្នកណាជន់ដីនឹងបានទេបាទបាទឈ្មោះឈ្មោះនៅក្នុងប្លង់ដីអត់មានជន់បានទេហើយនាងហ្នឹងអត់មានឈ្មោះនៅក្នុងហ្នឹងអត់មានឯកសារពិតទៀតអ្នកតុលាការឲ្យឈ្នះឲ្យគ្រប់គ្រងដីខ្ញុំតិចទៀតខ្ញុំនឹងបង្ហាញអំពីសាលក្រមតុលាការខេត្តតកែវព្រមទាំងហើយនឹងរដ្ឋបវេនីសាលក្រមសាលដីការរបស់សាលាតោនិងសាលដីការរបស់តុលាការក្រុងកំពូលដែលយកឯកសារคล้ายๆមកប្រើហើយទោះបីបញ្ជាក់ថាคล้ายๆហើយនៅតែយកមកប្រើទៀតបាទប្រហែលណាអាយុធធរខ្លាំងណាស់បាទបាទសូមចូលរួមសោកស្ដាយលោកបានមានប្រសាសន៍ថាការស្លាប់បងប្អូនលោកឈ្មោះទីទូចណាបាទថាស្លាប់ដោយគេយកទៅវាយចោលមិនចឹងហ៎បាទបាទប៉ុន្តែនេះជាសម្ដីរបស់លោកណាបាទជាសម្ដីរបស់ខ្ញុំខ្ញុំជាអ្នកទទួលខុសត្រូវនៅសម្ដីរបស់លោកបាទបាទបាទប៉ុន្តែការទទួល TNM យើងខ្ញុំមិនបាននិយាយនៃការស្លាប់ហ្នឹងទេគាត់បានដឹងថាគាត់បានស្លាប់នៅថ្ងៃទី2ខែ9ឆ្នាំ2009បាទត្រឹមត្រូវហើយការស្លាប់នោះទៀតសោតគឺមានកំណត់ហេតុពិនិត្យត្រឹមត្រូវរឿងគេដាក់ថានេះនគរបាលខេត្តតកែវគាត់ដាក់កំណត់ហេតុត្រួតពិនិត្យយានជំនិះនៅក្នុងរឿងគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងបានន័យថានគរបាលគាត់បានបញ្ជាក់ហើយថាលោកទីទូចគឺបានស្លាប់ដោយសារគាត់ជិះម៉ូតូប៉ះជាមួយនឹងរថយន្តនេះនគរបាលចរាចរណ៍គាត់និយាយថាអញ្ចឹងហើយគាត់ថាគ្រោះថ្នាក់នេះនៅត្រង់ចំណុចភូមិអង្គតសោមផ្លូវលេខ22ម៉ោង 15:10 នាទីថ្ងៃទី21ខែកញ្ញាឆ្នាំ2009អញ្ចឹងបានថាគាត់ថ្ងៃទី2ហ៎បាទថ្ងៃទី2បាទអញ្ចឹងបានថាគាត់ស្លាប់ហ្នឹងគឺនៅម៉ោង15:10នាទីអញ្ចឹងម៉ោង15ក៏បានថាម៉ោង3:10ល្ងាច3រសៀលបាទ3:10នាទីរសៀលថ្ងៃទី2ខែ9ឆ្នាំ2009អញ្ចឹងកំណត់ហេតុរបស់ប៉ូលីសនេះគេមានសញ្ញារបស់គេប៉ុន្តែស្លាក់ស្នាមចាស់គ្មានអញ្ចឹងនេះគឺលិខិតបញ្ជាក់របស់នគរបាលតែលិខិតនឹងចេញមកខ្ញុំណាសាកសពដែលខ្ញុំតាមវិញហ្នឹងខ្ញុំអ្នកមនុស្សផ្ទាល់បាទខ្ញុំអ្នកមនុស្សផ្ទាល់បាទបាទឃើញជារូបមុខមាត់អីខាងទុំវិញស្អាតចេះដូចយើងអត់មានបាទម៉ូតូអញ្ចឹងណាបាទបាទអត់មានដូចមានឡានបុកអញ្ចឹងបាទបាទបាទហើយដៃជើងខោអាវអីអត់ខ្លួនប្រាប់អត់មានអត់ខ្ញុំមានបានថតពេលខ្លួនដែលទៅជួបសពនោះទេខ្ញុំបានថតបានថតតែខ្ញុំរឹតតតភ្នែកខ្ញុំបាទតភ្នែកបាទអត់មានដាច់អត់ថាទីសោះបាទបាទហើយរៀបចំមិនអត់បានឡានបុកមិនបាទវាមុខដល់ស្អាតទេបាទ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 អាហ្នឹងទី1ទី2ចាំទី3យើងដួលម៉ូតូតតទេមិនបានមិនបានឡានបុកក៏ដោយក៏វាមានអត់បត់ឆ្នាំកុកបាទលើខ្នល់ជាតិដែរលើខ្នល់ជាតិខ្នល់វស្សាវាធំដាច់អត់បត់ទីទូចបាទបាទអត់ទាំងអស់ស្អាតចេះទាំងអស់បាទហើយមានក៏ការសង្ស័យបើចឹងបាទអានេះមានការសង្ស័យខ្លួនណាបាទហើយអ្នកប្តឹងនេះណារឿងគ្រោះថ្នាក់ចរាចរណ៍នេះណាឈ្មោះហ៊ូសរ៉ាន់ណាបាទហ៊ូសរ៉ាន់ជាណាគេបាទហ៊ូសរ៉ាន់ហ្នឹងទៅជាប្អូនថ្លៃបោះហ៊ូសរ៉ាន់ហ្នឹងត្រូវជាប្អូនស្រីហ៊ូសរ៉ាន់ហ្នឹងយកបងប្រុសអ៊ុំសំណាងឯកូស្អីបងប្រុសអ៊ុំសំណាងបងប្រុសអ៊ុំសំណាងហ្នឹងបងប្រុសបង្កើតអ៊ុំសំណាងហ្នឹងយកប្អូនស្រីរបស់ហ៊ូសរ៉ាន់ហ្នឹងហើយដែលថារឿងពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ជារបាយការណ៍អ្នកប្តឹងហ៊ូសរ៉ាន់ទៀតឯងប្អូនខ្ញុំប្តឹងអត់ទទួលទេណាបាទប្អូនខ្ញុំសេងប្តឹងអត់ទទួលទៅតាក់ទងរឿងអត់តបពិនិត្យមើលម៉ូតូដែលថាឡានបុកយ៉ាងម៉េចយ៉ាងម៉ាគឺគេអត់ឲ្យគេទេញរាល់មិត្តជួបបាយទាំងអស់អត់ឲ្យយើងមានស្អីជីមើលហើយហ៊ូសរ៉ាន់ហ្នឹងគឺអ្នកផ្សេងឯងអ្នកប្តឹងហើយបងប្អូនខ្ញុំប្តឹងគឺអត់ព្រមយកឯងបាទបាទអត់ព្រមទទួលទេណាទៅទទួលអ្នកផ្សេងទៅវិញអ្នកមកប្តឹងឯងទីទូចស្លាប់ឡានថាឡានបុកហ្នឹងគឺអ្នកផ្សេងឯងអ្នកប្តឹងអ្នកប្តឹងគាត់ប្តឹងរឿងអីក្តឹងរឿងគ្រោះថ្នាក់ចរាចរណ៍បាទ
ប៉ិនរឿងគ្រោះថ្នាក់ចរាចរណ៍អ្នកផ្សេងទេគាត់នឹងអ្នកប៉ះជាមួយលោកគីទូចទៅយ៉ាងម៉េចអឺសរានហ្នឹងហ៊ូសរានហ្នឹងអ្នកផ្សេងអត់មានប៉ាយទេប៉ុន្តែអ្នកប្តឹងអ្នកធ្វើរបាយការណ៍ប្តឹងនេះហើយអញ្ចឹងហើយចុះអ្នកបុកនៅណាអ្នកបុកអ្នកបុកជាមួយខាងអ្នកឡានបាទខាងអ្នកឡានទៅណាអឺអ្នកឡានហ្នឹងថារត់បាត់ហើយតែចុះឡានគាត់ទៅប្តឹងបាទគាត់មិនចេញតែចាំបងបងឈ្មោះហ៊ូសរាននេះប្តឹងវិញប្តឹងអឺហ៊ូសរានទៅប្តឹងគេទួលតែបងប្អូនខ្ញុំប្រកាសប្តឹងគេអត់ទទួលទេនៅកម្មវិធីប្តឹងរបស់គេគេដាក់តែម៉េចលោកអាននេះហ៊ូសរាននេះបើលោកអានពីលើបន្តិចមើលអសរហៀងទូទូទៀតបាទអឺទៅពីមុនដំបូងពាក្យបណ្ដឹងខ្ញុំបាទឈ្មោះហ៊ូសរ៉ាន់ណែបាទបាទឈ្មោះអាយុ35ឆ្នាំទីលនៅភូមិព្រៃរំដេងឃុំអង្គតសោមស្រុកត្រាំកក់ខេត្តតាកែវបាទបាទគោរពជូនលោកលោកអតិការនគរបាលនគរបាលស្រុកត្រាំកក់កម្មវត្ថុសុំបណ្ដឹងពីឈ្មោះជៀនជៀនស្អីទៅនេះភេទប្រុសបាទតែនៅសានៅសាស្អីទេស្មៅអំបុកស្មៅអំបុកឃុំខ្ញុំវិញបាទបាទឃុំបន្ទាយខាងកើតបន្ទាយនាងកើតហ្នឹងបន្ទាយនាងខាងកើតខេត្តជាម្ចាស់រថយន្តកូរ៉េបាទអាហ្នឹងគាត់ប្តឹងជាម្ចាស់រថយន្តកូរ៉េពណ៌ខៀវជាម្ចាស់រថយន្តបាទអញ្ចឹងគាត់ប្តឹងម្ចាស់រថយន្តអញ្ចឹងបានថាគាត់ក្នុងនាមជាចាច់ខ្លាយទេអញ្ចឹងគាត់បានប្តឹងចំនួនដោយថាកាលពីថ្ងៃទី2ខែ9ឆ្នាំ2020វេលាម៉ោង 15:10 នាទីរថយន្តខាងលើបានបើកប៉ះម៉ូតូប្អូនថ្លៃគាត់ថាបើកប៉ះម៉ូតូប្អូនថ្លៃរបស់ខ្ញុំបាទឈ្មោះគីទូចភេទប្រុសអាយុ35ឆ្នាំហើយកំពុងជិះស្របទិសគ្នាលើផ្លូវលេខ22ត្រង់ចំណុចភូមិអង្គតសោមបណ្ដាលឲ្យម៉ូតូដួលហើយកង់រថយន្តខាងក្រោយផ្នែកខាងស្ដាំបានកិនក្បាលប្អូនខ្ញុំបាទបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកាត់ហេតុអញ្ចឹងបានន័យថាគាត់ក្នុងនាមគាត់បងថ្លៃដែរបាទបាទបងបងបងថ្លៃគឺប៉ុន្តែសក្ការប្រពន្ធបាទគាត់ដឹងចំនួនហើយគាត់ថាឡានហ្នឹងបានកិនក្បាលគាត់ហើយប៉ុន្តែបងថារឿងហ្នឹងមិនស័ក្តិសមបាទមិនពិតទេដោយសារដោយសារហេតុអីរឿងនឹងប្រឌិតឡើងទេបាទតែនេះជារឿងបងណាបាទរឿងបងឯងលើបណ្ដឹងរបស់ប៉ូលីសនេះគឺគេបង្ហាញមកអញ្ចឹងបាទបាទនេះជាសិទ្ធិរបស់លោកលោកអាចនិយាយថារឿងនេះលោកសង្ស័យថាវាមិនគ្រោះថ្នាក់ចរាចរណ៍ទេគឺជាការរៀបចំឡើងដោយនរណាម្នាក់បាទបាទបាទត្រង់ត្រូវបាទហ្នឹងហើយអញ្ចឹងសូមលោកបកស្រាយទៀតមើលថាតើក្នុងគ្រួសាររបស់លោកហ្នឹងគេចាប់ដាក់គុកប៉ុន្មានអ្នកដែរគេចាប់ដាក់គុកទាំងអស់4នាក់បាទអ្នកណាខ្លះលោកឈ្មោះគីសេចាខ្ញុំឈ្មោះគីឈួងសកែវបាទត្រូវជាប្តីគីសរឿននេះបាទហើយគីសរឿនហើយនឹងសេងឈុនលៀងដែលថាកូនរបស់គីសរឿននេះបាទហើយ2នាក់ទៀតដែលកើតនៅលើផ្ទះហ្នឹងរស់នៅលើផ្ទះនោះហើយកំពុងតែរៀនទៀតណាចាប់ឪពុកម្ដាយដាក់គុកក្មេងៗហ្នឹងបណ្ដឹងចេញពីផ្ទះទៀតបាទអាហ្នឹងតើឲ្យវាពឹងទៅលើស្អីណាបាទអត់តើមានអ្វីដែលថាក្មេងៗហ្នឹងតោងបាទតោងដើម្បីរស់រៀនដើម្បីរៀនទៀតបាទហើយខ្ញុំរហូតដល់សពថ្ងៃអត់បានរៀនទេកំមុំអស់ហើយក្មេងៗតាំងពី13ឆ្នាំមួយ15ឆ្នាំបាទបាទដឹកទៅដឹងចេញហ្នឹងហើយរលដែលថាដេញចេញនឹងអត់ផ្ទះនៅអត់អីនៅនឹងអត់មានទីពឹងនឹងគឺបានខ្ញុំនេះផ្ញើលុយពីអាមេរិកពូបាទផ្ញើនឹងតាំងពីឆ្នាំកើតហេតុនឹងរហូតតាំងពីកើតហេតុនឹងរហូតដល់ឆ្នាំ2012បាទបានខ្ញុំមើលទៅនៅតុលាការនៅមិនព្រមរកយុត្តិធម៌ឲ្យថែមទាំងដាក់ទុកមកលើខ្ញុំកាន់តែធ្ងន់ឡើងធ្ងន់ឡើងបានខ្ញុំមកពីអាមេរិកមកដល់ថ្ងៃមកដល់ស្រុកខ្មែរថ្ងៃទី30ខែ8ឆ្នាំ2012គិតដល់ឥឡូវនេះវា5ឆ្នាំជាងហើយអត់ដែលទៅវិញទេដោយសាររឿងហ្នឹងវាធ្ងន់ធ្ងរពេកបាទវាធ្ងន់ធ្ងរខ្លាំងណាស់វារហូតដល់ថាធ្វើឯកសារខ្លែងខ្លាយហើយប្រព្រឹត្តអក្រិតកម្មហ្នឹងមកលើគ្រួសារខ្ញុំនេះបាទហើយប្លន់យកទាំងអស់ដែលយើងខំរកស៊ីតាំងពី79មកហ្នឹងដល់អ្វីទាំងអស់ដែលយើងខំរកស៊ីតាំង9ទៅដល់ញើសដល់ឈាមសុទ្ធសាបនេះគេយកទាំងទៀតបាទគេសម្លាប់ចោលម្នាក់ហ្នឹងដោយសារម្នាក់ហ្នឹងមានឈ្មោះនៅក្នុងសភៅគ្រួសារសភៅស្នាក់នៅខ្លែងខ្លាយបាទក្រៅពីមានឈ្មោះក្នុងសភៅគ្រួសារសភៅស្នាក់នៅខ្លែងខ្លាយដែលរស់នៅតាំងពី79ហើយកំពុងរស់នៅហ្នឹងចាប់ដាក់គុកទាំងអស់បាទហើយក្មេងៗបដិញ្ញចាញ់ទៀតចាញ់បាទបាទបាទដូច្នេះអ្នកមានឈ្មោះគេធ្វើហ្នឹងគឺមានគម្រោងទុកជាមុនធ្វើឯកសារខ្លែងខ្លាយហើយដាក់
គីទូចហ្នឹងមានឈ្មោះក្នុងសភៅគ្រួសារទស្សនៈនៅខ្លែងមានខ្លែងខ្លាយហ្នឹងអាហ្នឹងសម្រាប់វាចោលហើយតុលាការប្រគល់ឲ្យអ្នកដែលស្លាប់ហ្នឹងដីហ្នឹងប្រគល់ឲ្យអ្នកដែលស្លាប់ហ្នឹងក្រៅពីអ្នកដែលស្លាប់ហ្នឹងអត់មានឈ្មោះក្នុងសភៅគ្រួសារទស្សនៈនៅខ្លែងខ្លាយគេថាយើងជាប់គុកព្រោះទៅរំលោភដីគេព្រោះអីអត់គេមានបញ្ជាក់ឲ្យក្នុងភៅគ្រួសារភៅស្នាក់នៅខ្លែងខ្លែងអត់មានឈ្មោះយើងប៉ុន្តែតឡាការគាត់អត់បានយកអានេះមកសំអាងទេបាទបាទអត់យកមកសំអាងសោះអានេះគឺសំអាងនេះគឺសភៅបាញ់សម្គាល់សិទ្ធនេះគឺគេមានសមាជិករបស់គាត់7នាក់7រូបបាទនេះគឺជាច្បាប់បាទមិនមែនជាលិខិតមិនមែនលិខិតក្រៅច្បាប់ទេគឺលិខិតនៅក្នុងច្បាប់បាទអញ្ចឹងមានចេះមានលោកគឹមហេងក៏សួរថាទីហេងទីហេងអត់ទេអ្នកដែលសួរនៅក្នុងប្រិយមិត្តដែលកំពុងតាមដានទស្សនានេះឥឡូវកំពុងតែកើនការទស្សនាច្រើនឥឡូវគាត់សួរថាពូដីនឹងអ្នកណាឈរឈ្មោះគាត់សួរនេះឥឡូវគាត់សួរឈរឈ្មោះគឺឪពុកឈ្មោះឪពុកខ្ញុំទីហួតបាទតែមកចូលនៅទាំងអស់គ្នាចូលនៅតាំងពី79ដូចគ្នាចូលនៅមួយឪពុកម្ដាយមួយគ្នាបាទបាទហើយខណៈដាក់ឈ្មោះឪពុកទេតែឪពុកមេគ្រូសាបាទដីនោះគឺទាំងអស់គ្នាបាទបាទឥឡូវដោយគ្លីឪពុកជាអ្នកឈរឈ្មោះហើយឥឡូវគាត់បាទជាមេគ្រូសាហើយឥឡូវគាត់លាចាកលោកទៅហើយកាលពីឆ្នាំ2000ឯណោះបាទឥឡូវគាត់បាទអានេះស៊ីនហ្មងឯងបាទអានេះអាចថតកូពី color ខ្ញុំមានស៊ីនបាទអូមានស៊ីនបាទមានស៊ីនបាទប្រិយមិត្តទស្សនិកជនជាទីគោរពរាប់អាននេះជាសិទ្ធិអ្នកដែលឈរឈ្មោះនៅលើដីដែលនេះជាកូនជាចៅរបស់គាត់ត្រូវជាកូនបាទ7រូបនៅក្នុងបានដីនេះអញ្ចឹងបងប្អូនអ្នកទាំងអស់គ្នាជ្រាបហើយថាតើភាពយុត្តិធម៌នៅកន្លែងណាសូមបងប្អូនពិចារណាខាងខ្ញុំបានទៅជួនដំណឹងដល់បងប្អូនទេឃើញថាមន្ត្រីមួយចំនួនគេផ្ញើសារមកថាអញ្ចេះទៀតមិនមែនមន្ត្រីទេអ្នកដែលតាមដានទេសនាណាគេថាសូមសម្ដេចជួយគាត់ផងអូមានអ្នកខមមិនណាសូមសម្ដេចជួយគាត់ផងមួយទៀតគេខមមិនមកថាអំណាចប្រមោផ្ដុំយ៉ាអំណាចប្រមោផ្ដុំមានន័យថាគេរៀបចំធ្វើស៊ីគាត់បាទនេះគេឃើញណាអាចជាចឹងហើយបាទអាចជាចឹងហើយមួយទៀតអ្នកដែលខមមិនណារីលឿនហ្នឹងគាត់ខមមិនថាមិនក៏ប្រជាពលរដ្ឋវេទនាមិនចេះចប់មិនចេះហើយអញ្ចឹងលោកអើយអូគាត់តែងតែស្ដាប់ទៅនៅការទេសនារបស់យើងឃើញថាអភិបអយុត្តិធម៌ចំពោះបងពូ7រូបនេះបាទឥឡូវបាទស្លាប់មួយរូបហើយនេះណាបាទបាទថតបូនបាទស្លាប់នឹងចំប្រពន្ធរបស់អ្នកដែលយកដីនឹងទៀតបាទហើយតុលាការចែកឲ្យអ្នកដែលស្លាប់អ្នករស់អត់ចែកឲ្យទេនេះចេះមកម៉េចខ្ញុំសុំទាញអារម្មណ៍ប្រិយមិត្តឲ្យបានយល់កាន់តែច្បាស់ថាលោកគីសេងបើសិនជាគាត់មិនរស់នៅទីនោះសួរថាអញ្ញាធមភូមិឃុំរហូតដល់ស្រុកបញ្ជាក់ថាលោកគីសេងនេះមានបញ្ជាក់ពីលោកតប់មុនថនគាត់ជាមេឃុំហើយលោកចវៃស្រុកឈ្មោះទឹកសួនលឹមអញ្ចឹងហ៎លឹមបាទតកតងលឹមបាទគាត់ជាមេឃុំគាត់ជាចវៃស្រុកគាត់បានបញ្ជាក់ថាលោកគីសេងពិតជាបានរស់នៅទីនោះហើយគាត់បានបោះឆ្នោតគ្រប់អាណត្តិទាំងអស់តាំងពី2000បោះឆ្នោតជូនដល់បាក់ជូនគ្រប់អាណត្តិ3បាទហើយសួរអីថាគាត់បានរស់នៅនឹងគាត់បានបោះឆ្នោតហើយតាំងពី2003មកហូតទីបាទចវៃស្រុកគាត់បញ្ជាក់តាំងពីឆ្នាំមកនៅខែ7ឆ្នាំ2014គាត់បានបញ្ជាក់មកថាលោកគីសេនេះបានបោះឆ្នោតគ្រប់អាណត្តិបាទតាំងពី1993មកបាទ93មកបាទហ្នឹងហើយហើយបានបោះឆ្នោតមួយហើយតាមឆ្នាំ12មកប្រិយមិត្តយើងសួរទៀតពេញឆៃដា single ណាគាត់សួរថាពេលតឡាការកាត់ហ្នឹងហេតុអីមិនព្រមយកបានសម្គាល់សិននេះទៅខ្ញុំយកទៅរហូតតែតែច្បាប់ដើមទៀតណាមិនមែនយកទៅឃើញឲ្យច្បាស់ដើមឃើញទៀតបាទបាទយកបង្ហាញទៀតបាទបាទបង្ហាញច្បាស់ដើមទៀតទស្សនិកជនជាទីគោរពរាប់អានសម្ដីរបស់គាត់និយាយថានេះជាសម្ដីដែលគាត់និយាយចេញពីមាត់ហើយបងប្អូនសួរមកក្នុងនេះឥឡូវគាត់ឆ្លើយហើយបាទការកាត់នឹងគាត់យកទៅឲ្យឃើញទៀតច្បាប់ដើមឲ្យឃើញទៀតហើយនេះគ្រាន់តែ copy color ទេបាទច្បាប់ដើមនឹងគាត់បាទហើយមួយទៀតខ្ញុំសូមបង្ហាញជូនប្រិយមិត្តឲ្យបានជ្រាបស្នាមមេដៃទាំងអស់នេះគឺស្នាមមួយដៃដែលប្រជាពលរដ្ឋជាង100គ្រួសារ
បាទដែលបានគ្រប់គ្រងលោកគីសេងនិងបងប្អូនគាត់ថាពិតជាបានរស់នៅលើដីខេត្តកាត់ហេតុហ្នឹងមែនមែនថាភូមិបាទភូមិឃុំក៏ដឹងលឺដែរភូមិផងរបងទាំងមួយអ្នកជិតខាងបាទអ្នកជិតខាងគឺគ្រប់គ្រងគ្រួសារគាត់បាទបាទជាង100នាក់ហើយជាង100នាក់ហ្នឹងខ្ញុំសូមជម្រាបជូនទស្សនិកជនបន្តិចជាង100នាក់នេះគឺមេភូមិនឹងអាបាស្រុកហ្នឹងអឺមេភូមិអតីតអតីតភូមិតាំងពី74រហូតមកបច្ចុប្បន្នចុះទៅសួរដល់ក្នុងផ្ទះទាំងអស់ថាតើលោកគីសេងបងប្អូនគាត់ពិតជានៅនឹងមែនអត់គេឆ្លើយបញ្ជាក់ថាពិតជាបាននៅនឹងមែនហើយរឿងអីបានមិនព្រមយកស្នាមមេដៃគាត់ទៅអនុវត្តហើយរឿងអីមិនព្រមយកអលិខិតនេះទៅអនុវត្តបាទហើយទៅបែរទៅយកអលិខិតខ្លាំងខ្លាំងទៅអនុវត្តនេះគេឆ្លើយទៅហ្នឹងអញ្ចឹងសូមឲ្យអ្នកច្បាប់ពិចារណាឡើងវិញលើករណីនេះហើយអញ្ចឹងសំណុំពរដល់មេធាវីក៏ដូចជាសំណុំពរថាអ្នកណាដែលស្ម័គ្រចិត្តជួយក្រុមគ្រួសារគាត់ចុះដាក់ដល់តឡាបាទបាទឥឡូវនេះសុខាស្ទីអត់ទេគឺដាក់ទៅតឡាកាឥឡូវនេះព័ត៌មានពាក់ព័ន្ធនឹងលោកក្រុមគ្រួសារតកោគីនេះបាទអញ្ចឹងតឡាកាបានកាត់ក្តីឲ្យគាត់ចាញ់តាំងពីតឡាកាដំបងអតូរហូតដល់តឡាកាកពូលគឺគាត់បានតឡាកាបានកាត់ឲ្យគាត់ចាញ់ទាំងអស់អញ្ចឹងសូមលោកអានតែឈ្មោះបានហើយបាទចៅក្រុមណាខ្លះនៅសាលាដំបងបាទលោកចាញ់ឥឡូវខ្ញុំអានតែឈ្មោះគាត់អានឈ្មោះណាបាទអានតែឈ្មោះបាទនេះនៅថ្ងៃទីនៅឆ្នាំ2009នេះបាទដែលថាតឡាកាចៅក្រុមជំរុំជំរះហ្នឹងគឺហេងសុកណាបាទហេងសុកណាអ្នកហេងសុកណាចៅក្រុមនៃសាលាដំបងខេត្តតាកែវបាទបាទបាទហើយបាទបាទកាត់ឲ្យលោកចាញ់ណាកាត់ឲ្យចាប់ដាក់គុកហ្នឹងចាប់ដាក់គុកបាទតែថាបងអូនខ្ញុំអត់មានឈ្មោះក្នុងសភៅគ្រួសារភូស្នាក់នៅខ្លែងខ្លាយហ្នឹងបាទបាទហើយប្រេកញ្ញាមាសសុភ័ក្រមាសសុភ័ក្ររាជញ្ញាអមសាលាដំបងខេត្តតាកែវបាទកាឡាបញ្ជីលោកតិចអេតិចយំតិចចាន់លីបាទកាឡាបញ្ជីសាលាដំបងខេត្តតាកែវចេញកាលចាប់បងអូនខ្ញុំ4អ្នកដាក់គុកហ្នឹងហើយពេលសាលក្រមហ្នឹងគឺពេលសាលក្រមហ្នឹងគឺអត់ឲ្យខ្ញុំរហូតដល់ថ្ងៃហ្នឹងរហូតដល់ថ្ងៃហ្នឹងសាលក្រមអត់ឲ្យខ្ញុំមើលទេបាទសុំមើលតាំងពីដើមដំបូងរហូតដល់ថ្ងៃហ្នឹងគឺអត់ឲ្យមើលដំណងហើយសាលក្រមនេះខ្ញុំបានដោយសារខ្ញុំមកប្តឹងក្រសួងយុត្តិធម៌បាទបានក្រសួងយុត្តិធម៌ហ្នឹងប្រកបឲ្យតឡាកាខេត្តតកែវរីកាមកបាទខ្ញុំបានមកពីតឡាក្រសួងយុត្តិធម៌ឯងបាទតែចំពោះពេលខ្ញុំបានមកហ្នឹងមិនកាលបានមកនឹងឃើញកិច្ចាមកដាក់ស្ថាពរហើយបាទហើយរហូតដល់ថ្ងៃហ្នឹងអត់ឲ្យខ្ញុំឃើញអត់ឃើញអត់ឲ្យលាក់ទុកអត់ឲ្យខ្ញុំបានថាបានថាជន់រកគ្រោះជាប់គុកដែលមិនបានឃើញសារក្រមទាំងអស់អត់ឲ្យស្អប់សោះចាប់តែឃើញចាញ់មកស្ថាពរចាញ់ចាញ់មកហើយតឡាការខេត្តតកែវថាអញ្ចេះទៀតដែលថាខ្ញុំទៅសុំហ្នឹងសុំសារក្រមហ្នឹងមានលុយប្រមាណក៏អត់ឲ្យមើលដែរអាសាក្រមហ្នឹងគាត់និយាយចឹងបាទគាត់និយាយចឹងតឡាការហ្នឹងតឡាការខេត្តកែវហ្នឹងបាទបាទណារហូតដល់ថ្ងៃនេះអត់ឲ្យខ្ញុំទេណាអត់ឲ្យខ្ញុំទេនេះបានមករសាពីសុំយុទ្ធធរឯងបានបាទឲ្យទេតំណាងអាយកាលោកមាសសុភ័ក្របាទព្រះអញ្ញាអមសាលាដំបងខេត្តកែវហើយកលាមជីសមនាការហ្នឹងគឺលោកកឹមបាទកឹមចាន់លីបាទឃើញតែកឹមចាន់លីកលាមជីសាលាដំបងបាទហើយចឹងចាក់ក្រមចាក់ក្រមសុំបាទហើយចៅក្រមជំរំជំរះហ្នឹងលោកហេងសុកណាបាទចៅក្រមនៃសាលាដំបងបាទអញ្ចឹងបាទលោកមន្ត្រីបាទជ្រាបជាព័ត៌មានសាស្ត្រសង្ខារកៅទៀតអានឹងអីគេរឿងរឿងកាត់ឲ្យខ្ញុំចាញ់ដែរបាទហើយចេញសាលក្រមមួយទៀតយើងចេញពីគុកមកវិញបាទដឹងដែលមានចៅក្រមលោកប្លង់ឆ្លាមប្រធានសាលាដំបងខេត្តតកែវបាទណាហើយកលាបញ្ជីលោកមីជរុនកលាបញ្ជីសាលាដំបងខេត្តតកែវបាទនៅតែយកឯកសារខ្លែងខ្លាយយកប្រើឲ្យចោតប្រកាន់បងប្អូនខ្ញុំឲ្យខ្ញុំចាញ់ទៀតដំណាក់ជាប់ជាប់បន្ទាប់ចេញពីគុកមកបាទការស្នាក់នៅក្នុងគុកប្រហែលឆ្នាំហើយបាទ8ខែ8ខែនៅក្នុងគុក8ខែគេកាត់ជាប់4អ្នកហ្នឹង8ខែខ្ញុំរត់ទេខ្ញុំរត់ដល់កូនរត់បាទសេងឈុំគេចាប់ប្តីខ្ញុំពេលម៉ោង6ដល់ព្រោះស្ទះហ្នឹងបាទហើយដល់ហើយកូនខ្ញុំទៅរៀនចឹងហ៎បងនិយាយនេះអស់មកការប្លង់ឆ្លាមកាត់ហ្នឹងបងប្អូនចេញពីគុកហ្នឹងគឺបងប្អូនខ្ញុំទាំងអស់ទាំងខ្ញុំទាំងអីចាំស្ដាប់ថ្ងៃណាដែលថាតុលាការហៅទៅកាត់រឿងហ្នឹងបាទអត់ឲ្យខ្ញុំដឹងទៀតកាត់អត់ឲ្យខ្ញុំដឹងទៀតប្លង់ឆ្លាមដែលកាត់ក្តីហ្នឹងអត់ឲ្យខ្ញុំដឹងទេហើយកាលហ្នឹងមានមេធាវីឈ្មោះពោវណ្ណភាបាទចេះខ្ញុំសួរទៅលោកមេធាវីថាចុះលោកមេធាវីរឿងខ្ញុំមិនខ្ចីហើយលោកមេធាវីថាអូរឿងខ្ញុំគេកាត់ហើយ
sai tàu cái bờ cái bờ cát sa gòm ấy nhom tàu đó ta kêu nó cái cắt hơi vào màn ngày mùn lúc anh nhom xông mưa sa gòm nó cái cắt mạch với nhỉ cái tha xông mưa nó đó là đặt mì đai bằng cái ỏi bự đó là việc đái nhom đặt mì đai ở kì đặt mì đái bằng bàn sa gòm nó mò và đặt mì đái nhom mấy con sứt ở kia tiếc rồi nhom mạch đắng cái ỏi đặt mì đái sa gòm đặt nó lâu nó sập hầu thúng và lấy sa gòm cái sập cho mấy sa gòm sập hết tha ỏi nhom nó chăn chết tha nhom nó bao bù nhom tôm lụt đây kia đòi ập miên muốc nong sập hầu cua sa cầu nặng nó dài dài nó ngặt lấy nơi sẽ là một bộ khai đặc kéo cứ bóng chăn chẳng phí chăn chẳng phí xa khóa màu bạn bạn lấy xong xa khóa một tô một tiết xa khóa một tô ní ôi nhóm chăn chết đấy bạn cầm prắc xa chùm nôm chùm rét lục thu mà ni chia bật thiên cầm prắc xa lục nhung nhung thôl chia châu cầm prắc xa lục dôn nà rong chia châu cầm prắc xa cờ la bành chi xa bà nà cá lục sai sập hiền bà không xây sầm rạch kia đã thèm mạch lục xây sầm rạch nó cứ ao nhom chăn tiệt bà bạn kia đã thèm mạch kia ao chăn đang ao chăn bằng cái bạn bạn xong xong an thèm đòn tới xây cái đây sầm rạch tràn cho pi bật đơn ở tô cho ngày thi đọc phẩm bơ khai mũi trang pi pon đọc bay đọc bosmu khi xây chào rạ xa xa crom rót bạo vì ni lấy sôn buôn cỏ cho ngày thi bả mũi đọc bả mũi khai mũi năm pi pon đã bay được bosla để bầu khai được cái túc chịu ban ca đọt này, prapra đập đấy chưa bận túc được bọn đám cháo, sa đi cái đi bậc ca sa thì nặng đến ngay thì mà thấy môi khai pi, năm pi pon đã buồn, lấy đồng ở tố, không ẩm long môi khai, kết chấp pi đai từ tua ban đi ca, sa đi cái đi, chắc ban này tha là tố đập col, sa crom bọn là ca là đồng bầu này bà, chắc tranh chỉ lực thứ bảy, là tờ lá ca cặp pool tờ lá ca cặp pool ai đóng cung stream bà cung stream chia bờ thiên bà lục xà lý thira bà chia chào crom bà lục yus sục khơn bà chia chào crom lục tay sầm áng chia chào crom lục sấy kêu sục hà chia chào crom bà lá bành chí lục sấy văn mari bà đầm nang mà ha ai gì cá lục đức cầm son chia bởi ích ở nhà bà kê xâm rạch thầm mạch đấy bà cảm ơn kê xâm rạch chống khuôn tài an nơi ca đây xâm rạch chống khao tế xâm rạch từ đôi chứ nè viên lịch hay gì cái đây chứ đang cho bần đăng xa túc cho thằng ngày thì bần đăng xa túc lên mà rồi buôn cho thằng ngày thì bảm buôn khai mê xa xâm pi bòn đã buôn rồi bọt đám cho chứ mô kì xe đầm có xa đi ca rốt bạc vì ni lên xôn pi ครอประมวยโทจดไงตีมาเผยมวยใครกูเพะชั่งปีปอนด์บุญระบสลาโตจังบานิธาตุลากากระปูลก็ดมกอลซาลิการะบสลาโตได้จังบานิลูกจังครุบสลาแต่ก็ครุบสลาบ้าซาลิการนี่มันจบการติงไฮพอลแต่ตัวมอดจิซาเทียนะเนื้อไงตีมาเผยบุญใครกะกระดาชั่งปีปอนด์ดับประปีเนื้อประกาศจิซาเทียนะเนื้อไงตีซามวยใครกะกระดาชั่งปีปอนด์ดับประปีจังบานิธาสลาโตเติบได้เป็นจ็อบในไงที่สามมุ้ยใครกะกระดากลอมาตีตีช่างพี่ปอนดับเปิลตีจังประชันบาลูกมันสกจัดในซาลิกาดับบอสลาตุลาการกับปูลบาลูกไอ้เมนเซ็ตดับบันดังซาเรอนั่นลูกลูกไอ้ดับบันดังซาเรอเติบตอมครอมประชันในองจากครอมเอาซาเรอซาเรอปีสลาดับโบมาเวงปีดามตีหัวเราจ็อบถ้าการกัดขึ้นได้ดับบอสตุลาการมันยุติทัวร์เลยจบหน่อยนักละได้ลูกบานเลือกนะลูกโยนคืนท่าตลาดการกัดมันจุดทออย่างนั้นคือลูกดักตึงจังดักใบเอากระโดดจิกระซุ่มจุดทออัดบานเชียบท่าซาเรือลังไฟรูรือนี่คือการตลาดการถนัดดับบงได้กัดก็ได้มันมือไอ้กระซานี่ห้อยบานตลาดการแต่ปีถนัดถนัดเลือเนี่ยบานโยกสำอางให้ปีตลาดการถนัดกล่อมจังเบอร์เซจิตลาดการถนัดกล่อมเพื่อบานตรำตรึตลาดการแต่ปีนี้โดยจีตลาดโต้ก็ตลาดการกระปูก็เก็บกัดเอาลูกเต๋อได้ปัจจัยโดยสารตลาดการถ้าดับบงนี่โยไอกระซ่าคลายโยทวีจิกาปิดมันจังเนี่ยบางบางจังส้มลูกสนมโปจีจงกล้าแต่ลูกสนมโปอย่างไม่คลาดตลอดประมุกเดือดท้าบ้าบ้างยมส้มสนมโปตลอดรีรับไทยบ้านประมุกรับไทยบ้านนั้นช่วยแต่ท่าจนเรียกมาแต่ท่าสโลตรังเนี่ยโรคสีดอยเยอะดอยเชียมเนี่ยตะบานสถาบันตลาดการนั้นโยไอกระซาคลายโยมาจัดกาดำใบ
ប្រព្រឹត្តអកតកម្មមកលើគ្រួសារខ្ញុំឲ្យប្លន់យកទាំងអស់បាទហើយតើបងប្អូនខ្ញុំដែលថារៀបខ្មែរស្លូតត្រង់នេះដែលរោគស៊ីដែលញើសដែលឈាមនេះអត់ដែលធ្វើអីខុសសោះនេះទៅជាជាប់គុកមានសម្លាប់ចោលមានចាប់ដាក់គុកមានបណ្ដឹងចេញឲ្យប្លន់យកទ្រព្យសម្បត្តិធ្លីផ្ទះសម្បែងដល់ទ្រព្យសម្បត្តិទាំងអស់ដែលបងប្អូនខ្ញុំមានយកទាំងអស់តែម្ដងបងប្អូនខ្ញុំគ្មាននៅសល់អីទេដែលថារោគស៊ីតាំង79ម៉ោងគឺគេយកទាំងអស់ឲ្យតែមានស្អីគេយកទាំងអស់បាទបាទហើយតើនោះបងប្អូនខ្ញុំរស់ដោយរបៀបម៉េចខ្ញុំចង់សួរចេះបើសិនជាប៉ះចំលើរោគរាជខ្មែរស្លូតត្រង់ណាដែលថារួមគ្រោះដោយខ្ញុំនេះតើរស់របៀបម៉េចហើយតាំងពីឆ្នាំ2009ដល់ឥឡូវហ្នឹងណា8ឆ្នាំជាងនេះណាដែលដីរបស់យើងផ្ទះរបស់យើងនេះទ្រព្យសម្បត្តិរបស់យើងនេះយើងមិនបានទៅចូលទៅផងបាទស្មុតខ្លួនណាបាទនេះគឺអក្រិតកម្មមកលើគ្រួសារខ្ញុំនេះខ្លាំងខ្លាធ្វើឲ្យបងប្អូនខ្ញុំណារងនៅមហាសោកនេតកម្មនឹងរកថ្លៃមិនដឹងថាថ្លៃយ៉ាងម៉េចឲ្យតាមដែលថាសោកនេតកម្មដែលថាទទួលរួមតាំងពី8ឆ្នាំជាងមករហូតដល់សពថ្ងៃនេះប៉ុនលពូសុំកាត់ទេលពូអត់ទៅស្រុកក្រៅទៅអាមេរិកវិញទេលពូនៅស្រុកអាមេរិករយៈពេលប្រហែលឆ្នាំហើយនៅទីក្រុងណាដែរបាទខ្ញុំកាលទៅនឹងរហូតដល់ឡូវគិតបាទកាលថ្ងៃទៅហើយរហូតដល់ឡូវជាង20ឆ្នាំហើយហើយខ្ញុំនៅនឹងនៅរដ្ឋជួចាបាទរដ្ឋជួចាហើយខ្ញុំមកនឹងគោលបំណងខ្ញុំនឹងខ្ញុំថាគិតថាយ៉ាងយូរបំផុត3ខែទេបាទព្រោះខ្ញុំបាទវាចប់ហើយរឿងចឹងព្រោះឲ្យវាយុទ្ធអយុធធម៌ពេកបាទมันនឹកស្មានថាយើងចាប់បានអារបស់ខ្លែងឯកសារខ្លែងខ្លាយតុលាការមិនចាត់ការឲ្យយើងថែមទាំងដាក់បន្ទុកមកលើយើងហើយជួយអ្នកដែលថាជន់ល្មើសថែមទៀតផងបាទនេះវាទៅចឹងហើយហើយដល់ចឹងខ្ញុំមកចេះជាប់ដៃមករហូតតាំងពីខ្ញុំមកហ្នឹងវាមកដល់តាំងពីឆ្នាំ2012រហូតដល់ឥឡូវ5ឆ្នាំជាងហើយខ្ញុំអត់ដែលត្រឡប់ទៅវិញទេបាទព្រោះឯងដោយសារឃើញស្ថាប័នតុលាការទាំង3ថ្នាក់ហ្នឹងមិនព្រមរកយុត្តិធម៌ឲ្យខ្ញុំជាប្រជារាស្ត្រស្លូតត្រង់ទុនខ្សោយទេថែមទាំងដាក់បន្ទុកមកកាន់តែធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅហើយបន្លាយពេលបលាយពេលអូសបលាយអាការដែលថាអក្រិតកម្មមកលើខ្ញុំនឹងឲ្យរងទុកវេទនាកាន់តែធ្ងន់ទៅធ្ងន់ទៅកូនក្មួយខ្ញុំដែលដេញចេញពីផ្ទះហ្នឹងក៏បោះបង់ការសិក្សារហូតដល់ថ្ងៃនេះហើយតាំងពីខ្ញុំមកពីស្រុកអាមេរិកមកដល់ស្រុកខ្មែរខ្ញុំហ្នឹងដែលថាកូនកូនដែលខ្ញុំទៅនីបានទៅអាមេរិកខ្ញុំយកទៅដាក់នៅសាលាហ្នឹងឈប់រៀនទាំងអស់គ្នាទៀតដោយសារខ្ញុំអត់នៅចំណូលវាថយចុះច្រើនដោយសារចំណូលនឹងហើយបើសិនណាកូនកូននៅរៀនវាអត់មានចំណូលឈប់រៀនទាំងអស់កូនកូនខ្ញុំប្រមាណដែលថាខ្ញុំធានាពីស្រុកខ្មែរយកទៅដាក់នៅសាលាហ្នឹងស្លាប់ទាំងអស់បាទស្លាប់ទាំងអស់គេថាស្លាប់ផ្នែកជីវភាពបាទស្លាប់ផ្នែកការសិក្សាបាទអញ្ចឹងភាពអយុត្តិធម៌នេះធ្វើឲ្យសង្គមស្លាប់ទាំងអស់ស្លាប់ទាំងការរៀនសូត្រស្លាប់ទាំងការរស់នៅស្លាប់ទាំងអីទាំងអស់គឺបាត់បង់អ្វីទាំងអស់អញ្ចឹងសូមឲ្យប្រមុខរដ្ឋាភិបាលមេតាមើលរឿងនេះឡើងវិញឲ្យមន្ត្រីតុលាការពេលដែលឃើញគាត់ដាក់រឿងក្តីរបស់គាត់ទៅមេតាជួយស្រាវជ្រាវឲ្យគាត់ផងហើយ TNM នឹងជួយពីក្រៅគាត់ដរាបណាមានពលឺនៃយុត្តិធម៌កើតឡើងទើបធៀបអបអស់ចិត្តបាទត្រឹមត្រូវក្នុងនាមខ្ញុំជាអគ្គយុផ្ទាល់ក្នុងនាមជាមួយនឹងក្រុមការងារជាមួយលោកជីតាក្តីខ្ញុំនឹងចូលរួមចំណែករកភាពយុត្តិធម៌ជូនដល់ក្រុមគ្រួសារជាពិសេសលោកពូគាត់នៅឯស្រុកក្រៅហើយគាត់មកដល់ស្រុកខ្មែរវិញហើយគាត់មិនទៅដល់ឃើញភាពអយុត្តិធម៌នេះបាទហើយកូនចៅក្មួយក្មួយគាត់ដែលរៀននៅឯស្រុកក្រៅនោះបាត់បង់ការសិក្សាដែរអស់លទ្ធភាពដោយសារគាត់នៅនេះហើយដល់អញ្ចឹងបាត់បង់ការសិក្សាអញ្ចឹងសូមបងប្អូនប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានបើឃើញរឿងនេះហើយសូមបងប្អូនជួយចែករំលែកនិងแชร์ដើម្បីជូនដល់ប្រមុខរាជរដ្ឋាភិបាលឲ្យជ្រាបថាមន្ត្រីមានភាពអសកម្មយ៉ាងម៉េចយុត្តិធម៌ឬអយុត្តិធម៌យ៉ាងណានោះសូមបងប្អូនតាមដានคลิปវីដេអូនេះក៏ដូចជាការផ្សាយផ្ទាល់របស់យើងខ្ញុំនឹងចាក់ផ្សាយម្ដងទៀតជូនប្រិយមិត្តទូរទស្សនិកជនដើម្បីជ្រាបពីម្ដងហើយទៅម្ដងទៀតដើម្បីរកភាពយុត្តិធម៌ជូនគាត់បាទបាទអញ្ចឹងលោកបារាដោយសារលពូតាប៉ិតលពូនៅមានរឿងច្រើនតិចទៀតដែលលពូចង់ប៉ុន្តែសូមជុំក្រោយជុំក្រោយបាទខ្លីបានហើយព្រោះម៉ោងយើងអស់ហើយបាទ
ហើយឥឡូវខ្ញុំសូមជម្រាបបងប្អូនយើងនៅក្នុងនិងក្រៅប្រទេសនិងសាធារណជនទាំងអស់ពាក្យសម្ដីដែលខ្ញុំនិយាយទាំងប្រមាណគឺខ្ញុំទទួលខុសត្រូវទាំងអស់ខ្ញុំនិយាយការពិតបាទដោយសារការរឿងនឹងវាអយុត្តិធម៌ពេកខ្ញុំមានបញ្ចេញទាំងអស់ទាំងប្រមាណមកនោះគឺខ្ញុំទទួលខុសត្រូវដែលថាពាក្យខ្ញុំនិយាយចេញមកបាទបាទបាទអញ្ចឹងទូទស្សនិកជនក៏ដូចជាសម្ដេចព្រះអាដាមបានជ្រាបនៅប្រសាសន៍របស់អ្នករងគ្រោះទាំងអស់ហើយថាគាត់ទទួលខុសត្រូវគ្រប់រឿងទាំងអស់ដែលគាត់បាននិយាយគឺជារឿងពិតមិនមែនជារឿងប្រឌិតទេអញ្ចឹងសូមឲ្យមេត្តាយកយល់ឲ្យជួយដល់ក្រុមគ្រួសារគាត់ផងព្រោះថាបន្ទាប់ពីឪពុកម្ដាយគាត់ស្លាប់ទៅគឺគាត់រស់នៅជាមួយបងប្អូននិងសាច់ថ្លៃប៉ុន្តែទីបំផុតសាច់ថ្លៃស្រីរបស់គាត់ឈ្មោះអ៊ុំសំណាងគឺបានធ្វើគ្រប់រឿងដើម្បីបណ្ដេញខាងសាច់ថ្លៃចេញទាំងអស់បាទអញ្ចឹងករណីនេះយើងខ្ញុំនឹងយកមកផ្សាយនៅលេខក្រោយជាបន្តបន្តទៀតដរាបណាទទួលបានភាពយុត្តិធម៌បាន TNM ឈប់ផ្សាយបាទអញ្ចឹងរាល់ការខមមិននៅក្នុងនេះគឺថាសូមឲ្យ TNM ជួយគាត់ផងបាទសូមអញ្ចឹងខមមិនទាំងអូបាម៉ានេះគឺសុទ្ធតែឲ្យជួយទាំងអស់បាទសូមជួយក្រុមគូសាគាត់យើងខ្ញុំនឹងជួយទៅតាមលទ្ធភាពដែរតាមលទ្ធភាពដែលអាចធ្វើទៅបានខ្ញុំជួយទៅបានដល់កម្រិតណាយើងយល់តាមកម្រិតនោះខាងខ្ញុំមិនមែនជាមន្ត្រីតឡាការមិនមែនជាអ្នកកាត់ក្តីទេកាត់ក្តីទេគាត់ថាចូលរួមចំណែកអញ្ចឹងរាល់ការអ្វីដែលលោកពូហើយអ្នកមីងទាំងអស់អះអាងនេះជាសម្ដីពិតប្រិយមិត្តទូសិកជនជាទីគោរពដោយសារពេលវេលាមានកំណត់យើងខ្ញុំនឹងរកយុទ្ធសាស្ត្រនឹងពេលវេលាណាដើម្បីជម្រាបជូនមកសារជាថ្មីម្ដងទៀតដើម្បីជម្រាបជូនថាភាពយុត្តិធម៌នៅកន្លែងណាភាពអយុត្តិធម៌នៅកន្លែងណារឿងដែលកកើតគឺនៅក្នុងខេត្តតាកែវបាទនៅខេត្តតាកែវសូមអាយដំអភិបាលនៃគណៈអបាលខេត្តតាកែវសូមជម្រាបជាព័ត៌មានផងខ្ញុំជាមួយនឹងលោកម៉ែនស៊ីតានឹងធ្វើបទដែលថាបတ်បង្ហាញមួយជូនដល់អាយដំដើម្បីជ្រាបថាតើភាពអយុត្តិធម៌បច្ចុប្បន្នអាយដំនៅក៏មិនទាន់ដឹងរឿងដែរអាយដំតើបានមកកាន់កាប់ឡើងទេបាទប៉ុន្តែទោះយ៉ាងណាក៏ដោយភាពយុត្តិធម៌សូមឲ្យអាយដំពួកអីអាយដំគាត់ជាកូនចៅអាយដំនៅពេលនេះអញ្ចឹងតើលោកឪពុកអ្នកម្ដាយជួយបានបានពួកគាត់ជាកូនចៅហើយអញ្ចឹងគាត់មានទុកសូមឲ្យលោកឪពុកអ្នកម្ដាយជួយជាពិសេសប្រមុខរាជរដ្ឋាភិបាលក៏ជ្រាបដល់ជំរាបជូនដល់អគ្គសេនាបតីសម្ដេចតេជោផងបាទដើម្បីជ្រាបព័ត៌មាននេះណានៅលោកជីតាណាអញ្ចឹងឥឡូវជាចុងក្រោយខ្ញុំអស់ហើយខ្ញុំបាទជំរាបលាប្រិយមិត្តទាំងអស់បាទសូមថ្លែងអំណរគុណដល់សម្ដេចទ្រង់ឯកឧត្តមលោកជីតាអស់លោកនិងម្ចាស់ឧបត្ថម្ភកម្មវិធីទាំងអស់មេត្តាចូលរួមបាទនៅការអធិប្បាយរបស់គាត់ទាំងប្រមាណថាតើត្រូវឬខុសយើងមិនដឹងថាទទួលបានក្នុងកម្រិតណាទេព្រោះថាអ្នកព័ត៌មានមិនមែនជាអ្នកកាត់ក្តីបាទគ្រាន់តែជាប្រៀបមួយអ្នកនាំសារប៉ុណ្ណោះជូនដល់មុខរដ្ឋាភិបាលបានជ្រាបអញ្ចឹងដោយសារកម្មវិធីយើងដល់មកកំណត់បាទហួសតិចតួចហើយខ្ញុំបាទទាំងអស់គ្នាសូមខន្តីភ័យទោសបាទ